បាទបងប្អូនសិស្សានុសិស្សទាំងអស់គ្នានេះគឺយើងចូលមកវគ្គវិញ្ញាសាស្តង់ដាផ្លូវការរបស់យើងហើយលោកគ្រូបានជម្រាបជូនប្រាប់វគ្គមុនថាវិញ្ញាសាស្តង់ដានេះគឺជាវិញ្ញាសាមួយដែលយើងចូលមកតាមបែបផែនក្រសួងចេញហើយលោកគ្រូរៀបចំទៅតាមលក្ខណៈទ្រង់ទ្រាយមួយវគ្គរបស់វាគឺមាន20វិញ្ញាសានៅពេលដែលយើងទៅប្រឡងវិញ្ញាសាអានមានចំនួន20វិញ្ញាសាវិញ្ញាសាស្ដាប់មានចំនួន20វិញ្ញាសាអញ្ចឹងទៅនេះគេហៅថាវិញ្ញាសាស្តង់ដាតាមលក្ខណៈទ្រង់ទ្រាយបែបផែនក្រសួងមានការអាប់ដេតកាលដែលលោកគ្រូរៀនណារៀននៅឆ្នាំ2000ដែលជាវិញ្ញាសាគឺគេដាក់លក្ខណៈទ្រង់ទ្រាយចេះនេះគឺជាសភៅដែលលោកគ្រូរក្សាទុកតាំងពី2011 2012ម្លេះគេដាក់ដាច់ដោយឡែកនេះដូចពេញចន្លោះអញ្ចឹងទៅគឺមួយវគ្គអញ្ចឹងទៅដល់វិញ្ញាសារូបភាពគឺមួយវគ្គអញ្ចឹងទៅសំណួរមួយចម្លើយពីរគឺមួយវគ្គអញ្ចឹងទៅនឹងគេហៅថារៀនបែបផែនសម័យមុនតែឥឡូវនេះក្រសួងបានធ្វើការអាប់ដេតម៉េចគេដាក់បុកបលចូលគ្នាហើយនៅពេលដែលយើងចូលទៅប្រឡងគឺយើងយល់ហ្មងបើសិនជាយើងចាប់ផ្ដើមរៀនតាមលក្ខណៈវិញ្ញាសាស្តង់ដាបែបនេះនេះគឺជាចំណុចដែលលោកគ្រូបានប្រមូលលើកយកមកឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាអនុវត្តហើយទៅទាញយកនៅផលអំពីការរៀនរបស់យើងដាក់ទៅចំគោលដៅតែម្ដងអូខេតោះឥឡូវនេះលោកគ្រូសូមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចូលមកចាប់ផ្ដើមមេរៀនរបស់យើងមេរៀនរបស់យើងចំណុចទី1គឺលោកគ្រូលើកឡើងនៅដោយវគ្គមុនដែរនេះថាអឹមគ្រីមិលកូកូម៉ាត់និនថាណរលគ្រូស៊ីបសេអូគេថាម៉េចសូមមើលនៅរូបភាពខាងក្រៅហើយជ្រើសរើសនៅពាក្យដែលត្រឹមត្រូវអញ្ចឹងកន្លែងនេះបងប្អូនសិស្សានុសិស្សទាំងអស់គ្នាត្រូវតែធ្វើការប្រុងប្រយ័ត្នណាកន្លែងនេះអត្ថបទផ្សេងគឺយើងមើលទៅតាមសកម្មភាពខាងក្រោមអញ្ចឹងសំខាន់ងាប់រស់កន្លែងហ្នឹងបើយើងអត់យល់កន្លែងហ្នឹងមកជ្រើសរើសខាងក្រោមអត់ត្រូវទេណាអូខេតោះឥឡូវនេះលោកគ្រូសូមឲ្យមកមើលរូបភាពនេះរូបភាពនេះគឺជារូបភាពកណ្ដៀវអញ្ចឹងពាក្យទី1គឺណាត់ណាត់នេះគឺកណ្ដៀវនេះឯងប្រែថាកណ្ដៀវសាប់សាប់នេះគឺប្រែថាប៉ែលហូមីគឺជាចបតូចជនជាតិកូរ៉េគាត់ធ្វើស្មៅឬក៏ដាំដំណាំអញ្ចឹងគាត់ប្រើនេះឯងអង្គុយកាប់ដីដាំដំណាំណាគឺគេហៅថាហូមីម៉ាំងឈីនេះប្រែថាញញូនេះញញូអញ្ចឹងណាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺលេខ1អូខេតោះយើងចូលទៅមើលចំណុចទី2ចំណុចទី2គឺអត្ថន័យផ្នែកខាងលើគឺដូចគ្នាទាំងអស់យើងមកមើលរូបភាពនេះរូបភាពនេះគឺគេកំពុងតែធ្វើការបេះនៅផ្លែប៉ោមណាបេះនៅផ្លែប៉ោមមិនមែនផ្លែ strawberry ទេណាផ្លែ strawberry ដើមផ្សេងអូខេហើយក្នុងប្រយោគទាំង4នេះពាក្យថាប៉ោមគឺមាន2ប្រយោគសាខ្វាសាខ្វាហើយពាក្យ2នេះគឺ strawberry តាល់គីដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាមានភាពវៃឆ្លាតមិនបាច់ខ្វល់ខ្វាយមកមើលពាក្យតាល់គីនេះទេគឺយើងមកមើលពាក្យសាខ្វានេះមកគេថាសាខ្វារិលតាកូអ៊ីសនីតាតានេះតាដានេះប្រែថាបេះអញ្ចឹងគេដាក់តាកូអ៊ីសនីដាយើងចេះតម្រងហ្នឹងណាកូអ៊ីសនីដានេះប្រែថាកំពុងតែធ្វើការបេះនៅផ្លែប៉ោមអញ្ចឹងចម្លើយគឺអានឹងឯងយើងមើលទៅរូបភាពគឺដឹងហើយយើងមកមើលអាកន្លែងខុសវិញមើលនេះសាខ្វារិលសាកូអ៊ីសនីដាកន្លែងនេះគេថាម៉េចកំពុងតែលើកនៅផ្លែប៉ោមដាក់គួរពីលើគ្នាអានេះសាថានេះគួរដាក់លើកដាក់គួរពីលើគ្នាណាបងប្អូនទាំងអស់គ្នាបានរៀនហើយតកតងជាមួយនឹងនេះពាក្យមួយដែលយើងរៀនរួចណាសិតាអានសិតានេះគឺលើកដាក់ប៉ុន្តែគឺលើកដាក់ក្នុងឡានវិញ្ញាសាមុនយើងជួបហើយលើកដាក់បញ្ចូលក្នុងឡានដល់ពាក្យមួយនេះយើងអានថាម៉េចសត្វ ថាដោយសារតែ he នេះមានវត្តមានក្នុងពាក្យមួយនេះគឺយើងត្រូវអានចុងនេះទៅជាថាសត្ថាសត្ថានេះគឺយើងលើកដាក់គួរពីលើគ្នាឧទាហរណ៍សាងចារិលសត្ថាលើកដាក់គួរពីលើគ្នាដាក់អីគេដាក់កេះពីលើគ្នាប៉បចឹងណាហ្នឹងគឺយើងប្រើខុសគ្នាអញ្ចឹងដល់ពេលសិតានេះគឺយើងលើកដាក់បញ្ចូលក្នុងឡានអញ្ចឹងទៅអញ្ចឹងឲ្យចាំទៅលើពាក្យទាំងពីរនេះណាវាន័យសេចក្តីដូចគ្នាក៏ប៉ុន្តែវាដើរទូខុសគ្នាតោះឥឡូវនេះលោកគ្រូសូមឲ្យមកមើលនៅចម្លើយត្រឹមត្រូវតាក់ទងជាមួយនឹងវិញ្ញាសាទី2របស់យើងនេះនេះគឺ사과를 따고 있습니다 មានន័យថាកំពុងតែធ្វើការបេះនៅផ្លែប៉ោមអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺលេខ1ណាលេខ1គឺជាចម្លើយត្រឹមត្រូវកំពុងតែធ្វើការបេះនៅផ្លែប៉ោម OK តោះឥឡូវនេះលោកគ្រូសូមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាមកមើលចំណុចទី3នេះជាចំណុចមួយដែលលោកគ្រូបានជម្រាបជូនឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នារួចហើយថាងាប់រស់ទៅលើនេះហើយនោះចំណុចនេះយើងមើល 빌칸에 들어갈 가장 알맞은 것을 고르십시오 កន្លែងនេះគេថាម៉េច 빌칸 នេះប្រែថាចន្លោះ 들어갈 បំពេញចន្លោះ 가장 ជាងគេបំផុត 알맞은 ដែលត្រឹមត្រូវ 알맞 នេះត្រឹមត្រូវណា 은 នេះប្រែថាដែលណាដែលត្រឹមត្រូវ 것 នេះកន្លែងចំណុចចឹងទៅ 것을 고르십시오 ជ្រើសរើសអញ្ចឹងយើងប្រែថាម៉េចសូមជ្រើសរើសនៅចំណុចដែលត្រឹមត្រូវល្អជាងគេបំផុតបំពេញនៅចន្លោះអញ្ចឹងមានន័យថាគេឲ្យជ្រើសរើសនៅពាក្យទាំង4នេះពាក្យណាដែលត្រឹមត្រូវស៊ីទៅជាមួយនឹងអត្ថបទខាងលើនេះមុននឹងយើងជ្រើសរើសនៅពាក្យមួយណាទាល់តែយើងដឹងសេចក្តីនៃពាក្យនេះមានន័យថាម៉េចឥឡូវលោកគ្រូឲ្យមកមើលនៅពាក្យទាំង4នេះសិនមុននឹងយើងធ្វើការអាននៅអត្ថបទនេះពាក្យទី1ពាក្យទី1 겠어요 겠어요 នេះគឺមកពីពាក្យថា 게 게다 게다 នេះគឺប្រែថាបត់បត់នេះគឺចង់និយាយថាបត់អីគេបត់ភួយណាបត់បត់បត់យើងឧទាហរណ៍ទៅជា 이불 이불 이불을 이불을 យើងដាក់ 게 ដាក់ 겠어요 នេះយើងដាក់ 겠어요 របស់យើងមក 겠어요 ឃើញទេគេថាបត់នៅភួយនេះទាក់ទងនឹង 겠다 ចុះពាក្យមួយទៀតដែលលោកគ្រូបានបង្រៀនសិស្សទាំងអស់គ្នានៅវគ្គមុនមានពាក្យអីគេ 춥다 នេះពាក្យ 춥다 ពាក្យ 춥다 នេះប្រែថាបត់ដែលមែនទេប៉ុន្តែ 춥다 នេះជាទូទៅគឺយើងប្រើជាមួយ 종이 ក្រដាសណា 종이를 춥다 គឺបត់នៅក្រដាសវាខុសគ្នាណានេះគឺបត់ភួយបត់ខោអាវ 옷을 옷을 겠어요 អញ្ចឹងទៅណានេះពាក្យថាបត់អញ្ចឹងលោកគ្រូបញ្ជាក់ជូនកន្លែងហ្នឹងឲ្យច្បាស់ណាហើយបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចំណាំចាំអញ្ចឹងកន្លែងនេះគឺយើងត្រូវថាប្រែថាបត់នេះបត់ហើយ 널었어요 널었어요 នេះប្រែថាហាលហាលឬក៏ព្យុះហាលឬក៏ព្យុះ 널었어요 មកពីពាក្យ 널다 널다 ណាប្រែថាហាលឬក៏ព្យុះនេះគឺជាទម្រង់អតីតកាលមកដល់ចំណុចនេះ 걷었어요 걷었어요 នេះគឺប្រែថាសាប្រមូលឬក៏សាយើងដាក់ប្រមូលប្រមូលឬក៏សាសាខោអាវណាប្រមូលឬក៏សាមកដល់ហើយនេះបងប្អូនសិស្សានុសិស្សទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយលោកគ្រូកាលដែល បរៀននៅក្នុងវគ្គវេយ្យាករណ៍រាល់កិរិយាសព្ទដែលបញ្ចប់ទៅដោយ patchim dikit នេះត្រូវតែធ្វើការបដូរទៅ real មែនទេ?ហើយពាក្យមួយនេះបងប្អូនសិស្សានុសិស្សទាំងអស់គ្នា khota នេះប្រែថាដើរឯងដែលយើងបានសិក្សារួចហើយណាប៉ុន្តែក្នុងនេះន័យវាមានពីរណា khota នេះគឺមើលនេះ khota នេះវាមានន័យពីរមួយប្រែថាដើរដើរទី2 khota ដែលប្រែថាប្រមូលនេះសំទោស khota ប្រមូលនេះចឹងបើក្នុងករណី khota ដែលប្រែថាប្រមូលកន្លែងនេះ patchim នេះគឺមិនត្រូវបានលុបចោលទេឃើញទេនេះគឺជាអត្ថប្រយោជន៍ដែលយើងបានរៀនវេយ្យាករណ៍ហើយយល់កន្លែងហ្នឹងក្នុងទម្រង់យោរបស់យើងលោកគ្រូបានបញ្ជាក់ជូនរាល់កិរិយាសព្ទនិងគុណនាមដែលលុបដាចោលហើយវាមាន patchim dikit នេះវាត្រូវតែធ្វើការបដូរទៅជា real ទាំងអស់ណា real ទាំងអស់ដូចជា khota ទៅជា khoroyo ដើរអញ្ចឹងទៅហើយចុះអានេះមកដល់ khota ដែរក៏ប៉ុន្តែវាប្រែថាប្រមូលក្នុងករណីនេះគឺជាចំណុចហៅថាករណីលើកលែងបងប្អូនសិស្សានុសិស្សទាំងអស់នេះចាំហ៎ករណីលើកលែងនៅក្នុងការបំបែកទម្រង់យោដែលជួបជាមួយនឹង patchim dikit នេះមានចំនួនប៉ុន្មានចំនួន3មែនទេ3មានអីគេខ្លះឥឡូវនេះលោកគ្រូលើកមកដាក់ខាងលើបន្តិចចាំលុបវិញមានចំនួន3 phata phata នេះប្រែថាទទួលនេះមួយ mita mita ប្រែថាជឺនេះមួយទៀតដល់ពេលពាក្យអីទៀតដែលយើងចាំពាក្យ thata tata បិទហ៎អញ្ចឹងនេះពាក្យទាំង3នេះគឺធ្វើការលើកលែងក្នុងករណីបំបែកទម្រង់យោវាមិនត្រូវបានបដូរទៅ real ទេនេះជាចំណុចដែលលោកគ្រូបានបង្ហាត់រួចហើយហើយឥឡូវនេះយើងមកជួបមួយទៀតហើយករណីលើកលែងដែលនេះដែលលោកគ្រូចង់ឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាណូតចំណាំចាំវានេះទាក់ទងជាមួយនឹងវេយ្យាករណ៍ណានេះ khota នេះពាក្យវាពេញ khota នេះប្រែថាប្រមូលឬក៏សារប្រមូលដែលយើងបោកក្អៅហាលរួចហើយគឺយើងប្រមូលទុកអញ្ចឹងណាគឺមិនត្រូវបានដូរទៅជា real ទេនេះជាចំណុចដែលយើងត្រូវតែចំណាំចាំវា OK ឥឡូវលោកគ្រូសូមលុបចេញដើម្បីឲ្យមានភាពងាយស្រួលតិចសិនអញ្ចឹងបងប្អូនសិស្សានុសិស្សទាំងអស់គ្នាយើងចាំទៅលើទម្រង់វេយ្យាករណ៍របស់យើងគឺសំខាន់បំផុតតែម្ដងណានឹងហើយឥឡូវយើងមកមើល porida នេះពាក្យ porida ណាដែលយើងលោកគ្រូអានពាក្យវាពេញ porida ទៅជាបរិសប្រយ័ត្នសយោបរិយសយោនេះគឺប្រែថាបោះចោលអញ្ចឹងខេដាខេតសយោបានបត់ទី2នរសយោបានហាលឬក៏ព្យូរសយោប្រមូលឬក៏សាបរសយោគឺបានបោះបង់ចោលបោះចោលឥឡូវយើងចេះពាក្យទាំងអស់នេះហើយឥឡូវយើងចេះពាក្យទាំង4នេះហើយលោកគ្រូសរសេរបន្ថែមខ្លាចលោករើសអត់ត្រូវបត់ហើយនេះអឺហាលហើយនេះបោះចោលណាបោះចោលបោះចោលហើយនេះប្រមូលឬក៏សាប្រមូលឬសាអញ្ចឹងពាក្យទាំង4នេះយើងចេះហើយឥឡូវយើងចូលទៅមើលនៅអត្ថបទរបស់វាគេថា 오늘 제 바지가 នេះយើងកំណត់ចំណាំប្រែមួយហើយដោយសារតែវាជាបរិវារសព្វធាន 더러워서 빨래를 했어요 គេថាម៉េចយើងចាប់ផ្ដើមយកបរិវារសព្វធានមកណាខោរបស់ខ្ញុំថ្ងៃនេះ ដោយសារតែកខ្វក់ថរបតាណាពាក្យនេះគឺបានមកពីថរបតានេះ real ណាថរបតាថរបតានេះប្រែថាកខ្វក់ដោយសារតែកខ្វក់ដូច្នេះខ្ញុំក៏បានគក់វាបោកណាប៉ាឡេប៉ារ៉េលហេតសយោបានបោកវាអញ្ចឹងកន្លែងនេះគេថាដោយសារតែខោអាវយើងកខ្វក់ថ្ងៃនេះគឺយើងបានបោកវាបានបោកសម្អាតវា그리고ហើយ 옥상에 옥상នេះគឺប្រែថាអាគារឬក៏ផ្ទះរបស់យើងដែលមានរៀនហាលពីលើហៅថាប្លង់សេដែលគេចាក់ចោលហ្នឹងណានេះរូបភាពមួយនេះលោកគ្រូឲ្យមើលបណ្ដោយយើងមើលនេះជា 옥상អាហ្នឹងប្រភេទហ្នឹងគឺជាត់ខាងលើបែបផែនហ្នឹងនៅប្រទេសកូរ៉េបើថាលក្ខណៈរោងចក្រអញ្ចេះគេអត់ធ្វើអីទេតែបើសិនជាផ្ទះយើងឃើញចេះក៏ដឹងថារោងចក្រលោកគ្រូទៅអញ្ចឹងលោកគ្រូដឹងអាផែតអញ្ចឹងជាទូទៅគឺថា 옥상សម្រាប់រោងចក្រប៉ុន្តែជាផ្ទះជាទូទៅគឺគេធ្វើចេះនេះផ្នែកខាងលើគេអត់ទុកចោលទេដីគេថ្លៃហ៎មកដល់ផ្នែកខាងលើចេះឈួរលើអញ្ចឹងស្រឡះប៉ុណ្ណឹងល្វឹងល្វើយល្អខ្យល់បរិយាកាសល្អមែនទែនអញ្ចឹងជនជាតិកូរ៉េគឺគេសន្សំចៃហើយគេត្បិតត្បិតនឹងអនាម័យល្អឡើងទៅលើផ្ទះគេអញ្ចឹងមកមានអារម្មណ៍មួយថាដូចនៅនឹងដីអញ្ចឹងល្អមែនទែនហ្មងណានេះគេហៅថា 옥상នៅផ្នែកខាងលើអញ្ចឹងណាឲ្យយល់កុំច្រឡំពាក្យថានេះ지붕ណាមានវាជា 지붕 지붕 지붕នេះ 지붕នេះដំបូលផ្ទះដែលមានដំបូលចេះណាដំបូលពីលើលក្ខណៈចេះថា 지붕នឹងមិនមែនអាហ្នឹងណាអានេះគេ 옥상ហ្នឹងគឺអញ្ចឹងឯង OK តោះឥឡូវនេះលោកគ្រូសូមឲ្យទៅមើលនៅឃ្លាប្រយោគរបស់យើងវិញខោរបស់ខ្ញុំថ្ងៃនេះគឺកខ្វក់ដោយសារតែកខ្វក់ហ្នឹងគឺខ្ញុំបានបោកហើយក៏យកទៅណាយកទៅណាយកទៅអីយកទៅហាលប្រកបណាយកទៅហាលមែនទេនេះពាក្យហ្នឹងណាហាល 널었어요យើងចេះពាក្យមិញណាដែលលោកគ្រូដាក់ឲ្យណា OK អញ្ចឹងចម្លើយដែលត្រឹមត្រូវជាមួយនឹងលេខ3នេះគឺលេខ2 널었어요ក៏បានយកទៅហាលនៅលើ 옥상에 널었어요បានហាលទៅលើមិញហ្នឹងណាគឺផ្នែកខាងលើគេចាក់បតង់ដាក់ចោលពីលើនឹងឯង OK តោះឥឡូវនេះលោកគ្រូសូមឲ្យទៅមើលនៅចំណុចទី4ចំណុចទី4គឺអត្ថន័យសេចក្តីដូចពីមុនដែរយើងមើលមកខ្វោកដឹងហើយយើងមើល저와ទម្រង់ 와នេះគឺសន្ធានស័ព្ទដែលលោកគ្រូបានបង្រៀនរួចហើយ 와 과 와 같이 យ៉ាងហ្នឹងណា저와 친구는នេះយើងចាប់ដើមកន្លែងដែលយើងត្រូវបកមុនហើយ 는នេះ 사용할 습관이គេថាខ្ញុំនិងមិត្តភ័ក្តិនេះ 와 នឹងខ្ញុំហើយនឹងមិត្តភ័ក្តិម៉េចគេដាក់ចុចមកហើយ 습관នេះទម្លាប់ណា 생활រស់នៅទម្លាប់រស់នៅខ្ញុំនិងមិត្តភ័ក្តិទម្លាប់រស់នៅម៉េចទម្លាប់រស់នៅក្នុងនេះគេនឹងនិយាយថាទម្លាប់រស់នៅនោះវាដូចគ្នានឹងត្រូវគ្នាហើយយើងមកមើលពាក្យមួយណាដែលមានន័យថាដូចគ្នាឬក៏ខុសគ្នាអញ្ចឹងមានតែពីរហ្នឹងទេនេះគឺយើងត្រូវតែឆ្លាតណាពាក្យដែលដូចគ្នាអត់មានទេមានតែពាក្យដែលខុសគ្នានេះ다릅니다អាហ្នឹងគឺមកពីពាក្យថាឬ 다르다នេះ 다르다នេះប្រែថាផ្សេងគ្នាណាហ្នឹងយើងត្រូវចាំពាក្យវា다릅니다តែយើងបំបែកទៅទម្រង់ពាក្យ 니다 습니다គឺខុសគ្នាអញ្ចឹងអាហ្នឹងឯងត្រូវវាអត់ប្រមាថទេប៉ុន្តែលោកគ្រូឲ្យមកមើលពាក្យទាំង4នេះឲ្យអស់បណ្ដោយទៅ 게으릅니다 게으릅니다នេះគឺប្រែថា 게으릅니다គឺប្រែថាខ្ជិលដែលលោកគ្រូថា 게으르지 마세요សូមកុំខ្ជិលណាអញ្ចឹងកន្លែងនេះគឺយើងមកបែកទៅជាទម្រង់អីទម្រង់ពាក្យ 니다 습니다គឺលក្ខណៈត្រង់ទ្រាយអញ្ចេះតែបងប្អូនសិស្សានុសិស្សទាំងអស់គ្នាត្រូវចំណាំចាំនៅមេរៀនវេយ្យាករណ៍របស់យើងណាលោកគ្រូបានបញ្ជាក់ហើយថា កិរិយាសព្ទនិងគុណនាមទាំងឡាយណាដែលលុបដាចោលហើយបើសិនជាវាមានស្រៈនេះនេះឬបែបអញ្ចឹងណាតម្រងវាបែបផែនចេះខេអឺឬដានេះដាយើងលុបចោលហើយយើងលុបក្នុងចិត្តយើងមិនតែសេទេអញ្ចឹងបើសិនជាលុបដាចោលហើយមានឬលក្ខណៈចេះគេឲ្យម៉េចគេឲ្យលុបអានេះចោលមួយហាលុបចោលមួយហើយគេឲ្យថែម real ទៅលើខាងក្រោមជាងបន្ទាប់បន្ទាប់មកគេឲ្យបូកជាមួយអាយោអយោក្នុងករណីមួយនេះតើយើងគូតែបូកជាមួយអាយោឬក៏អយោគឺយើងត្រូវតែបូកអយោដោយសារអីដោយសារគេឲ្យយើងមើលមកមើលនៅព្យាង្គបន្ទាប់កន្លែងនេះកន្លែងនេះជាស្រៈអីគេស្រៈអេស្រៈ A វាមិនមែនជាស្រៈ O ឬក៏ស្រៈ A អញ្ចឹងក្រៅពីស្រៈ O ស្រៈ A គឺយើងបូកជាមួយនឹង O យោទាំងអស់មែនទេនេះឃើញទេ K អ៊ យោអញ្ចឹងណានេះគឺលោកគ្រូគ្រាន់តែមកតើកឲ្យបងប្អូនទាំងអស់គ្នាមកចំណាំចាំទៅលើវេយ្យាករណ៍របស់យើងបន្តិចណា OK អញ្ចឹងក្នុងការបំបែកទៅជាទម្រង់យោគឺទៅជា K អ៊ យោលក្ខណៈទ្រង់ទ្រាយអញ្ចេះប្រែថាខ្ជិលដូចគ្នាទី3ធីសិតធម្មនេះដាកន្លែងនេះលោកគ្រូចង់បញ្ជាក់ឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាមកបញ្ចេញសំឡេងកន្លែងនេះ C អត់និង he it នៅពេលដែលវាជួបគ្នាលក្ខណៈអញ្ចឹងកន្លែងនេះវាមានសំឡេងអានទៅជាថាចេះវិញណាចំណាំចាំវាណាជួបក្រោយចំណាំចាំទៅជា p សិតធម្មនេះដាឃើញទេអក្សរពីអឹបនៅខាងក្រោមនេះវាមានសំឡេងអក្សរមួនៅពេលដែលវាជាលក្ខណៈទម្រង់ពាក្យនិដាសឹមនិដាលក្ខណៈត្រង់ទាញចេះចាំណា OK នេះជាអ្វីដែលលោកគ្រូចង់មកតាមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចំណាំទៅលើមេរៀនវេយ្យាករណ៍របស់យើងទី4ភូឈីរ៉ាន់ហាំនីដាភូឈីរ៉ាន់ហាក់សាញ់ហាសេអូដែលលោកគ្រូតែនិយាយជូនទៅដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាណាភូឈីរ៉ាន់ហាក់សាញ់ហាសេអូសូមធ្វើជាសិស្សឧស្សាហ៍ព្យាយាមរៀនណាខេអ៊ឺឬជីម៉ាសេអូចាំអត់មកពីពាក្យថាខេអ៊ឺឬដាឃើញទេច្បាស់អត់ប៉ុណ្ណឹងបងប្អូនសិស្សានុសិស្សទាំងអស់គ្នាតោះឥឡូវនេះលោកគ្រូសូមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាមកមើលអត្ថបទរបស់យើងវិញនេះគេថាខ្ញុំនឹងមិត្តភ័ក្តិគឺកន្លែងនេះយើងគួរដាក់អីឥឡូវនេះដាក់អានឹងហើយព្រោះវាអត់មានពាក្យណាដូចគ្នាទេអញ្ចឹងអានឹងខុសគ្នាដាក់អានឹងបដ ாய் ទៅខ្ញុំនឹងមិត្តភ័ក្តិរបស់ខ្ញុំមានទម្លាប់រស់នៅខុសគ្នាដោយអីគេយើងសំអាងទៅលើអត្ថន័យខាងក្រោយផងណាដោយខ្ញុំនេះ 저는 아침 일찍 일어나고 ខ្ញុំក្រោក 일어나다 ណាដាក់ 고 នេះគឺជាបរិវារស័ព្ទមួយប្រែថាហើយហើយនឹងខ្ញុំក្រោកពីព្រលឹមក្រលះក្រោកណា 일찍 일어나 លះក្រោកពីព្រលឹមហើយក៏ឆាប់គេងនេះ 일찍 잡니다 ហើយក៏ឆាប់គេងអញ្ចឹងឆាប់គេងឆាប់ក្រោកណាប៉ុន្តែមិត្តភ័ក្តិរបស់គេវិញមិនវិញទេ 친구는 밤늦게까지 공부하고 늦게 잡니다 នេះយើងបកប្រែកន្លែងនេះមកមិត្តភ័ក្តិម៉េចមិត្តភ័ក្តិរបស់គេហ្នឹងណាគឺសិក្សារហូតដល់까지 នេះរហូតដល់ណាដល់ពេល 밤늦게 គេថាដល់យប់ជ្រៅណា 밤늦 នេះយកយឺតដល់យប់ណារៀនរហូតដល់យប់ជ្រៅកន្លែងនេះលោកគ្រូមកទាញឲ្យបងប្អូនយល់កាន់តែច្បាស់បន្តិចគេនេះបានមកពីណាបើអានេះប្រែថា 까지 បងប្អូនសិស្សានុសិស្សទាំងអស់នេះត្រូវកំណត់ចំណាំចាំថាបើសិនជាយើងចង់បំផ្លែងឲ្យគុណនាមនេះអាឡែងនិតនេះគុណនាមមែនទេទៅជាគុណកិរិយាសព្ទគឺយើងត្រូវតែបន្ថែមបរិវារស័ព្ទគេនេះមកបរិវារស័ព្ទគេនេះមកគឺនៅពេលដែលយើងប្រើជាមួយនឹងកិរិយាសព្ទគឺគេអត់យកមកនិយាយទាំងដល់បែបនេះទេណា ដូចឧទាហរណ៍ថាពាក្យថានេះលោកគ្រូលើកអាតំណឹងមកនិតវត្តសយោនេះលក្ខណៈចេះគេអត់និយាយចឹងទេណានិតវត្តសយោខ្ញុំមកយឺតខ្ញុំបានមកយឺតគឺយើងមិនប្រើអញ្ចឹងទេគឺយើងត្រូវតែយកបរិវារស័ព្ទគេនេះមកជំនួយជួយនេះយើងដាក់និតគេយើងដាក់ចន្លោះកន្លែងហ្នឹងជាប់កន្លែងហ្នឹងនិតគេវត្តសយោយើងបំផ្លែងឲ្យគុណនាមនេះទៅជាគុណកិរិយាសព្ទដែលបញ្ជាក់នៃសេចក្តីឲ្យកិរិយាសព្ទ왜 늦게 왔어요ហេតុអីបានមកយឺតអា 술을 많이 마셨어요 어제 តែម្សិលមិញហ្នឹងផឹកស្រាច្រើនពេកក៏ជ្រុលទៅមកយឺតចឹងទៅឃើញទេត្រូវអញ្ចឹងកន្លែងនេះត្រូវតែធ្វើការចំណាំចាំណាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាឥឡូវយើងចូលទៅមេរៀនយើងបន្តនេះថាសិក្សារហូតដល់យប់ជ្រៅហើយក៏គេងដល់គេយឺតនេះ 늦게 ឃើញអត់គេដាក់ 늦게 잡니다 កន្លែងហ្នឹងណាដែលលោកគ្រូចង់បញ្ជាក់ថានៅពេលដែលយើងយកនិតនេះមកប្រើជាមួយនឹងកិរិយាសព្ទជាប់គ្នាលក្ខណៈត្រង់ទ្រាយអញ្ចេះគឺយើងត្រូវតែយកគេនេះមកប្រើនេះគឺយើងកំពុងតែសិក្សាវេយ្យាករណ៍ថ្មីណា OK អញ្ចឹងកន្លែងនេះគឺចង់និយាយថាខ្ញុំណាក្រោកលឿនព្រឹកពេលព្រឹកហើយក៏ឆាប់គេងហើយឆាប់ក្រោកក៏ប៉ុន្តែមិត្តភ័ក្តិរបស់ខ្ញុំរៀនរហូតដល់យប់ជ្រៅហើយក៏គាត់គេងយឺតឃើញទេអញ្ចឹងទម្លាប់គាត់ខុសគ្នាមែនទេអញ្ចឹងគឺចម្លើយដែលតាក់ទងជាមួយនឹងអត្ថបទមួយនេះគឺលេខ1 다릅니다 មានន័យថាទម្លាប់ផ្សេងគ្នាចំណាំចាំវាណា OK តោះឥឡូវនេះលោកគ្រូសូមឲ្យទៅមើលនៅចំណុចទី5ចំណុចទី5គឺអត្ថន័យសេចក្តីផ្នែកខាងលើដូចគ្នាយើងមកមើលគេឲ្យបំពេញចន្លោះដូចគ្នាកន្លែងនេះម៉េចឆាន់គីណាល់អានេះគឺយើងអានថាណាល់ណាឡូណាឡូមិនណារ៉ូទេណាណាល់ឡូណាឡូនេះគឺជាចង្ក្រានអគ្គិសនីដែលគេដាក់អាំងសាច់អីចឹងណាឆាន់គីណាឡូជាចង្ក្រានអគ្គិសនី너무 오래 켜놓으면 불이 កន្លែងនេះយើងបកប្រែមួយសិនកន្លែងអានេះគឺចង្ក្រានអគ្គិសនី너무 ណាស់ 오래 យូរ 켜놓다 អានេះគឺជាទម្រង់វេយ្យាករណ៍មួយផងដែរណាក៏ប៉ុន្តែលោកគ្រូដាក់ឲ្យចេះនេះ 켜놓 ដាក់ជាប់គ្នាចេះមក 놓다 켜놓다 នេះន័យថាបើកទុកយូរបើកទុកយូរបើកទុកយូរ 켜놓다 នេះបើកទុកយូរឥឡូវយើងប្រែពីណាមុននេះគឺយើងប្រែកន្លែងនេះមុននេះចំណុចនេះព្រោះយើងអត់មានប្រធានទេក្នុងហ្នឹងគឺយើងដឹងហើយប្រសិនបើបើកនៅអីនេះគឺយើងហក់ទៅយកនៅកម្មបត្តិណាបើកនៅចង្ក្រានអគ្គិសនីកែសនីຕົកយូរពេកនេះຕົកយូរពេកណា너무 ណាស់ហ្នឹងពេកហ្នឹងទៅ 오래 ហ្នឹងយូរបើសិនជាបើកនៅចង្ក្រានអគ្គិសនីຕົកយូរពេកវានឹងស្អីវានឹងអីនឹងមានវានឹងអាចឥឡូវលោកគ្រូឲ្យមកមើលខាងក្រោមដើម្បីយកអាពាក្យទាំង4នេះយកទៅកន្លែងហ្នឹងណាដាក់កន្លែងហ្នឹងមើលចំណុចទី1គេដាក់ថា 날 뻔했습니다 날 뻔했습니다 នេះគឺប្រែថាប៊ីសកើតឡើងវាប៊ីសកើតឡើងនេះគឺជាទម្រង់មួយផងដែរណាដែលយើងយកនេះយកអ៊លឬក៏រៀលប៉ាន់ហេតប៉ាន់គ្រូដាក់ឲ្យអស់បដ ாய் ទៅប៉ាន់ហាដានៅពេលដែលយើងបំបែកទៅជាទម្រង់អតីតកាលទម្រង់អតីតកាលទៅជា 뻔했습니다 នេះទម្រង់នេះនៅពេលដែលយើងយកកិរិយាសព្ទនិងគុណនាមនេះ verb យកកិរិយាសព្ទមកបូកអ៊លរៀល 뻔하다 នេះ គឺមានន័យថា bis bis អីឧទាហរណ៍គ្រូឲ្យមើលឧទាហរណ៍ខាងក្រោមនេះយើងមើលតលតរជីតរជីដាប្រែថាធ្លាក់មែនទេ?អញ្ចឹងអានេះវាអត់មានជើងអញ្ចឹងយើងយកអានេះមកនេះរិលយើងដាក់មកតលនេះតលរជីលតរជីលប៉ាន់ជាទូទៅគឺយើងប្រើជាមួយនឹងទម្រង់អតីតកាលប៉ាន់ហេតប៉ាន់ហេតសោយោឃើញទេ?ប៉ាន់ហេតសោយោគេថាម៉េច?ប៊ីសធ្លាក់ប៊ីសធ្លាក់ពីចុងឈើមកបោះកាច់យួនរូនឯងចង់ងាប់ឃើញទេ?អញ្ចឹងកន្លែងនេះគឺជាទម្រង់មួយទៅគ្រូនឹងលើកទៅដាក់ផ្នែកខាងចុងឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាអនុវត្តចេះណានឹងកន្លែងហ្នឹងគេថាប៊ីសប៊ីសអីគេ?ប៊ីសកើតឡើងប៊ីសកើតឡើងស្អីយើងមើលហើយចំណុចទី1ប៊ីសកើតឡើងហើយទី2នេះគឺថា 날 수도 있습니다. 날 수도 있습니다. កន្លែងនេះពាក្យពេញរបស់វាលោកគ្រូមិនទាន់បានប្រាប់ពីនោះ 나다 나다 នេះប្រែថាកើតមានប្រែថាកើតមានណាយើងតែនិយាយយល់នេះយល់យល់នេះឈឺណាយល់យល់ណាត់សយោគ្រុនឃើញទេ?감기 났어요 បានគ្រុនផ្ដាសាយអញ្ចឹងណា기침 났어요 អញ្ចឹងទៅនេះគឺបានកើតឡើងកន្លែងហ្នឹងហើយយើងមកបូកជាមួយនឹងទម្រង់ 을 수 있습니다 을 수 있다 ហ្នឹងណាប្រែថាអាចហើយយើងដាក់អាដូនេះគឺពេលខ្លះយើងមិនដាក់មកក៏បានដែរកន្លែងគេដាក់មកនេះគឺដើម្បីសង្កត់ន័យសង្កត់ន័យថាវានឹងអាចកើតឡើងបញ្ជាក់ណាវានឹងពិតជាអាចកើតឡើងនិយាយថាវាពិតជាអាចកើតឡើងអានេះគឺគេសង្កត់ទៅលើអាហ្នឹងណាចំណាំចាំវាណាដល់ពេលចំណុចពាក្យទី3 생길 뻔했습니다 នេះប្រែថាប៊ីសកើតឡើងដែរនេះ 생기다 ពាក្យនេះគឺមកពីពាក្យ 생기다 생기다 នេះលុបដាចោលគឺយើងមកបូកទម្រង់ដោយអាលើចឹងហ្នឹង 생길 뻔했습니다 ប៊ីសកើតឡើងហើយចំណុចទី4 생길 수도 있습니다 វានឹងអាចកើតឡើងវាពិតជាអាចកើតឡើងដូចអានឹងដែរនេះ 생길다 នេះក៏ប្រែថាកើតឡើងកើតមានឡើងមានវាមានពាក្យ3ដែលសិស្សទាំងអស់គ្នាណាដាប្រែថាមានឬក៏កើតមានដល់ពេល 생기다 생기다 នេះកើតមានដែរដល់ពេលពាក្យថា 있다 នេះ 있다 នេះក៏ប្រែថាមានដែរប៉ុន្តែតួនាទីនៃការប្រើរបស់វាគឺខុសគ្នាមិនដូចគ្នាទេណាមានតួនាទីខុសគ្នាដល់ពេលសម្រាប់ ណា 나다 នេះគឺកើតមានកើតមានដូចភ្លើងឆេះកើតឡើងអីចឹងឬក៏គ្រុនចឹងទៅគឺគេប្រើ 나다 នេះឯងហើយកន្លែង 생기다 នេះគឺដូចថាពីមុនមកខ្ញុំមិនមានអារម្មណ៍នឹងកើតមានទេប៉ុន្តែឥឡូវនេះគឺចំណាប់អារម្មណ៍ទៅលើអានឹងឧទាហរណ៍ថាខ្ញុំមិនចូលចិត្តអានេះទេពីមុនមកតែឥឡូវវាកើតមានដូចចូលចិត្តហ្មងណាអានេះគឺគេប្រើពាក្យថា 생기다 តោះនេះគឺមានតួនាទីខុសគ្នាមិនដូចគ្នាទេណាចំណាំចាំវាឲ្យច្បាស់OK តោះឥឡូវនេះលោកគ្រូឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាទៅជ្រើសរើសយកនៅពាក្យទាំង4នេះថាតើមួយណាដែលត្រូវប្រយោគទាំង4នេះណាយកទៅដាក់ក្នុងចំណោះនេះឥឡូវលោកគ្រូឲ្យមកមើលកន្លែងនេះម្ដងទីសិនព្រោះយើងលងលោចទៅឆ្ងាយពេកគេថាម៉េចកន្លែងនេះ?គេថាប្រសិនបើបើកនៅក្រានអគ្គិសនីទុកយូរពេកណាទុកយូរពេកវានឹងអាចវាពិតជាអាចកើតឡើងនៅភ្លើងឆេះនេះភុលនេះភ្លើងឃើញទេ?អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺលេខ2នេះឯងអញ្ចឹងចំណាំចាំវាណាបងប្អូនសិស្សានុសិស្សទាំងអស់គ្នា។ ហើយយើងមើលលក្ខណៈទ្រង់ទ្រាយបែបផែនដូចដែលលោកគ្រូជម្រាបជូនមើលទៅវាក្យសព្ទរបស់វាវាក្យសព្ទកន្លែងនេះដែលត្រឹមត្រូវណាដានេះគឺកើតមានឡើងនៅភ្លើងឆេះកើតមានឡើងនៅខ្យល់អញ្ចឹងទៅយល់ណាត់សយោឃើញទេបាទឥឡូវនេះលោកគ្រូសូមឲ្យបងប្អូនទាំងអស់គ្នាចូលទៅចំណុចទី6ចំណុចទី6ផ្នែកខាងលើគឺដូចគ្នាទាំងអស់ហើយយើងមកមើលនេះមុននឹងមើលលោកគ្រូឲ្យមកមើលអាក្រោមសិនណាបាទពាក្យទី1គឺគិតណាដូគិតណាដូនេះគឺប្រែថាបើទោះបីជាចប់កន្លែងនេះជាតម្រងមួយទៀតណាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាតម្រងវាមិនយើងយកកិរិយាសព្ទឬក៏គុណនាមមកបូកជាមួយនឹងអាឬក៏អអដូណាដូអញ្ចឹងកន្លែងនេះប្រែថាបើទោះបីជាចុចក៏ដោយនេះកន្លែងហ្នឹងណាតម្រងមួយទៀតហើយទី2គិតណាសគឺណាសដោយសារតែបញ្ចប់ហើយដោយសារតែអាសអសណាខាងក្រោមនាំមកដូនាំមកដូតូដូអញ្ចឹងកន្លែងនេះប្រែថាលើសពេលបើទោះបីលើសពេលវេលាទី4នាំមកសនាំមកសដោយសារតែលើសពេលវេលានេះគឺជាពាក្យដែលយើងចេះត្រូវតែចេះណាអានេះលើសអានេះលើសដូចគ្នាណាហើយពីរនេះប្រែតែបញ្ចប់ដូចគ្នាអញ្ចឹងថាតើយើងត្រូវយកនៅឃ្លាមួយណាយកទៅញ៉ុកកន្លែងនេះដូច្នេះសូមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាមកមើលនៅអត្ថន័យប្រយោគនេះសិន요즘이 회사에 일이 많습니다នេះ요즘ដែលយើងត្រូវបកកន្លែងហ្នឹងដោយសារតែវាមានបរិវារស័ព្ទអ៊ីជាប្រធានសប្តាហ៍ថ្ងៃមានការងារ일이 많습니다មានការងារច្រើននៅក្រុមហ៊ុន오늘도 늦게까지 일하느라고 밤에 9시가 집에 왔습니다ឥឡូវយើងចាប់ដើមបកពីកន្លែងនេះមុនគេថាថ្ងៃនេះផងដែរដោយសារតែធ្វើការរហូតដល់វាយូរហួសពេលវេលាណាដោយសារតែការងារច្រើនយើងធ្វើធម្មតាម៉ោង5ចេញនេះរហូតដល់ម៉ោង9នោះដោយសារតែនេះនឺរ៉ាកូនេះគឺជាទម្រង់ដោយសារតែទម្រង់ដោយសារតែច្រើនណាបងប្អូនសិស្សានុសិស្សហ្នឹងនេះពាក្យទម្រង់អាឬក៏អសនេះក៏ប្រែថាដោយសារតែទម្រង់អីទៀតដែលយើងបានសិក្សារួចហើយគីតែមុនេគីតែមុនេដែលយើងធ្លាប់ឃើញហើយទម្រង់គីតែមុនេហើយទម្រង់អ៊ឺនីកាអ៊ឺនីកាអ៊ឺនីកានេះសិតតែជាទម្រង់ដោយសារតែហើយចុងក្រោយដាក់នឺរ៉ាកូនឺរ៉េកូនឺរ៉ាកូនេះក៏ប្រែថាដោយសារតែសម្រាប់ឬណានឺរ៉ាកូនេះគឺថាដោយសារតែខ្ញុំធ្វើអានេះក៏មិនបានធ្វើអានោះដោយសារតែខ្ញុំលេងហ្គេមក៏មិនបានធ្វើលំហាត់ឲ្យលោកគ្រូនេះយើងប្រើទម្រង់នឺរ៉ាកូលក្ខណៈទ្រង់ទ្រាយអញ្ចេះឥឡូវយើងមកមើលគេថាថ្ងៃនេះផងដែរដោយសារតែធ្វើការរហូតដល់យឺតពេលដូចដែលលោកគ្រូជម្រាបជូនអញ្ចឹងណាហើយក៏នេះលើសម៉ោងរហូតដល់ម៉ោង9ហ្នឹងបានមកផ្ទះគេថាដោយសារការងារច្រើនថ្ងៃនេះហើយក៏ធ្វើការរហូតដល់យឺតពេលម៉ោង9បានមកដល់ផ្ទះអញ្ចឹងកន្លែងនេះលោកគ្រូបានបកប្រែរួចបាត់ហើយណាមសនេះកន្លែងនេះគឺយើងត្រូវដាក់ណាមសហើយចុះកន្លែងនេះបើទោះបីលើសម៉ោងដល់ ម៉ោង9អត់ត្រូវទេកន្លែងនេះគឺយើងត្រូវដាក់ណនមសនេះហើយនមសលើសម៉ោងកន្លែងនេះមិនដោយសារតែទេដែលលោកគ្រូលើកមកកន្លែងនេះមិនណានេះអាសអសហ្នឹងណាគឺយើងមិនចាំបញ្ចេញទេកន្លែងប្រយោគខ្លះយើងមិនត្រូវបញ្ចេញសេចក្តីបកប្រែទេយើងសន្ធប់សាខ្លះណាដោយសារអីដោយសារកន្លែងនេះវាមានដោយសារមួយហើយយើងមកចាំដាក់វាពី3តង់ទៀតទេណានេះគឺជាអ្វីដែលលោកគ្រូចង់បង្ហាត់ឲ្យបងប្អូនចេះនៅក្នុងការសន្ធប់សាកចោលខ្លះកុំឲ្យដុលមកអញ្ចឹងវាធ្វើឲ្យយើងនឹងវល់ខ្លួនឯងវិញទេហើយអញ្ចឹងចម្លើយដែលត្រឹមត្រូវក្នុងចន្លោះនេះគឺនមសលើសម៉ោងរហូតដល់ម៉ោងដល់ម៉ោង9ណាហើយក៏បានមកផ្ទះយល់ទេOK តោះយើងមើលចម្លើយគឺនមសនេះឯងចំណុចទី7ចំណុចទី7នេះគឺដូចផែនដូចគ្នាជាភាសាពេញចន្លោះគេថា 주문하시겠어요 주문하시겠어요គេថា 주문នេះកំងណា 하시겠어요តើអ្នកចង់កំងអីគេថា 뭘 무엇을 주문하시겠어요ប៉ុន្តែឃ្លាប្រយោគគឺគេដាក់ខ្លីប៉ុណ្ណេះឯង 주문하시겠어요តើអ្នកចង់កំងអីកំងអីដល់ពេលអឺភ្ញៀវក៏និយាយឡើងវិញ 이 집에서 뭘가 맛있어요គេថានៅកន្លែងនេះ집នេះផ្ទះមែនទេគេថាតើមានអ្វីឆ្ងាញ់នៅកន្លែងនេះនៅផ្ទះនេះនៅភោជនីយដ្ឋាននេះណាដល់ពេលអញ្ចឹងភ្ញៀវក៏ស៊ូទៅទៀតថា좀 보여주세요សុំមើលនេះ 보여주세요 នឹងសុំមើលណាសុំមើលបន្តិចសុំមើលស្អីបន្តិចក្នុងនេះមើលបន្តិចមានតែមេនុយហើយតាក់ទងជាមួយនឹងការកំងចូលទៅក្នុង식당ភោជនីយដ្ឋានគឺយើងយក 메뉴판 메뉴판នេះគឺប្រែថាតារាងរាយមុខម្ហូបហ្នឹងណា menu ហ្នឹងឯង 가격표នេះគឺតារាងគិតលុយ 사진រូបថតដល់ពេល영수증នេះគេថាប្រកាន់ដៃអញ្ចឹងពាក្យដែលត្រឹមត្រូវត្រូវយកទៅដាក់ក្នុងចន្លោះនេះគឺ 메뉴판 메뉴판ឥឡូវយើងមើលចម្លើយមើលគឺលេខ1 메뉴판 OK តោះយើងមកមើលចំណុចទី8ចំណុចទី8គឺជាអត្ថបទបំពេញចន្លោះដូចគ្នាមកមើលខាងក្រោមសិន 금연 표지판 금연នេះគឺហាមជក់បារីហាមជក់បារីកន្លែងហ្នឹងណាហាមជក់ហាមជក់ហាមជក់បារីហ្នឹងណា 노약 좌석កៅអីសម្រាប់អ្នកទន់ខ្សោយមានជាន់ពិការអ្នកមានផ្ទៃពោះក្មេងដែលគេបីកូនក្មេងមកហើយនឹងចាស់ជរាហ្នឹងគឺជាកៅអីសម្រាប់អ្នកដែលទន់ខ្សោយអញ្ចឹង 비상구 비상구នេះគឺជាច្រករត់កិច្ចខ្លួននៅពេលដែលមានអាសន្ន 식탁 식탁នេះគឺប្រែថាតុបាយណាតុបាយអញ្ចឹងសូមឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាមកមើលនៅអត្ថបទរបស់យើងម្ដងអត្ថបទនេះគឺថាម៉េច 한국의 지하철과 버스에서는គេថាម៉េចនៅក្នុងឡានក្រុងហើយនឹងនេះខ្វាហើយនឹងហើយណាហើយនឹងក្នុងរថភ្លើងក្រោមដីនៃប្រទេសកូរ៉េខាងត្បូងនេះយើងត្រូវបញ្ចេញសំឡេង A ស្រៈហ្នឹងមានសំឡេងអឿយ E A ក្នុងចំណុចនេះគឺយើងត្រូវបញ្ចេញ A ដោយសារតែវាដាក់ភ្ជាប់ទៅជាមួយនឹងនាម 한국의នៃប្រទេសកូរ៉េរបស់ប្រទេសកូរ៉េនៃប្រទេសកូរ៉េហ្នឹងប្រទេសកូរ៉េខាងត្បូងហ្នឹងឥឡូវយើងមកមើលបន្តកន្លែងនេះថាមានស្អីគេមានអីកន្លែងនេះក្នុងឡានក្រុងហើយនឹងអីគេនឹងរថភ្លើងក្រោមដីនេះជាអឆលជាអឆលខ្វាហ្នឹងហើយនឹងរថភ្លើងក្រោមដីមានអីនេះប្រកបណាស់គឺមាន 노약 좌석 노약 좌석នេះគឺកៅអីសម្រាប់អ្នកទន់ខ្សោយទន់ខ្សោយអីខ្លះនេះទន់ខ្សោយ 장애인 장애인នេះជាន់ពិការ 임. សាន់ភូ in សាន់ភូនេះគឺអ្នកដែលមានផ្ទៃពោះ no យ៉ាក់ឆាអ្នកដែលមានភាពខ្សោយណាខ្សោយគឺមានជំងឺចាស់ជរាអញ្ចឹង 어린 아이 គឺក្មេងអ្នកក្មេងៗដែលឪពុកម្ដាយពោកូនង៉ែតអីមកគឺអង្គុយកន្លែងហ្នឹងកន្លែងហ្នឹងណាកន្លែងមានអ្នកតន់ខ្សោយហ្នឹង 데리고 있는 사람들을 위한 자리입니다. ឥឡូវយើងមកបកប្រែការបកប្រែឃ្លាប្រយោគនេះគឺយើងចាប់ផ្ដើមពីកន្លែងនេះមុនគេថាម៉េចគឺជាកន្លែងដើម្បី 을 위하다 កន្លែងនេះទៅជា 을 위한 ដែលជាកន្លែងសម្រាប់អានេះ 을 위한 នេះសម្រាប់ឬក៏ដើម្បីសម្រាប់មនុស្សដែលនាំអីគេសម្រាប់មនុស្សដែលមានដូចក្នុងពាក្យដែលលោកគ្រូបកស្រាយហ្នឹងណាអញ្ចឹងមានន័យថាកន្លែងនេះគឺយើងត្រូវតែដាក់អីដាក់ 노약자석 គឺជាកៅអីសម្រាប់អ្នកដែលទន់ខ្សោយមានដូចក្នុងនឹងឯងជនពិការអ្នកមានផ្ទៃពោះចាស់ជរាក្មេងក្មេងកូនង៉ែតដែលគេពោះហ្នឹងណាអញ្ចឹងគេនាំចូលទៅអង្គុយកន្លែងហ្នឹង OK អញ្ចឹងចម្លើយដែលត្រឹមត្រូវទាក់ទងជាមួយនឹងអត្ថបទមួយនេះគឺ 노약자석 자석 នេះកៅអីកៅអីទាក់ទងជាមួយ 노약자석 អានេះគឺយើងបញ្ចេញ 자석 មកណាមិន ឆ្វាសក់ ទេ 자석 មកណា OK តោះយើងទៅចំណុចទី9ចំណុចទី9នៃសេចក្តីដូចគ្នាដែរគេឲ្យបំពេញនៅចន្លោះនេះណាចន្លោះនេះឥឡូវយើងមកមើលនៅពាក្យសិនពាក្យ 계좌번호 계좌번호 នេះគឺលេខគណនីគណនីនេះលេខគណនីណា 전화번호 ប្រែថាលេខទូរស័ព្ទ 우편번호 និងលេខតំបន់នៅប្រទេសកូរ៉េមានតំបន់31 32លេខ41លេខ01អញ្ចឹងណានឹង 우편번호 우편번호 គឺលេខតំបន់ហើយលេខ4 여권번호 គឺលេខ passport អញ្ចឹងកន្លែងនេះយើងមកមើល clear អត្ថបទរបស់យើងសិន 월급은 어떻게 받나요? 월급은 어떻게 받나요? គេថាម៉េចតើទទួលបាន 월급 នឹងគឺប្រាក់ខែតើប្រាក់ខែទទួលបានយ៉ាងម៉េចទៅយើងទៅប្រទេសកូរ៉េដំបូងយើងមិនដឹងថាបើកប្រាក់ខែម៉េចលោកតកែអញ្ចឹងកន្លែងនេះលោកគ្រូសុំបញ្ជាក់កន្លែងនេះបន្តិច 받나요 나요 នេះគឺជាតម្រងគូសំណាយើងប្រើ 아요 ឬក៏ 어요 ក៏បានដែរយើងដាក់ថា 받아요 នេះយើងដាក់ 받아요 មកក៏បានដែរកន្លែងហ្នឹងណាប៉ុន្តែគឺយើងប្រើកន្លែងនេះមក 질문 질문 있나요 តើអ្នកមានសំណួរទេ 질문 있나요 អញ្ចឹងណាអញ្ចឹងអាពាក្យដែល 있나요 ដែលលោកគ្រូនិយាយហ្នឹងគឺជាតម្រងគូសំជាង 어요 아요 ហ្នឹង OK តោះយកមកមើលតកែនិយាយឆ្លើយតបមកវិញ 통장으로 넣어드려요 គេថាម៉េចចាំខ្ញុំជួយដាក់នេះ not ដាក់ចាំខ្ញុំជួយដាក់ចូលទៅក្នុងធនាគារឲ្យអញ្ចឹងកន្លែងនេះជាទម្រង់មួយដែលបងប្អូនសិស្សានុសិស្សទាំងអស់គ្នាត្រូវតែចេះដែលយើងយកនេះ 아 ឬក៏ 어 줄 줄 យើងដាក់ 줄 줄게요 យើងដាក់ 줄게요 មក 줄게요 줄게요 នៅពេលដែលយើងប្រើទម្រង់គូសំទៅជា 드려요 드려요 តែបានមកពីទម្រង់ 주다 ហ្នឹងណា 드려요 ចឹងក៏បានដែរចឹងមានន័យថាចាំខ្ញុំជួយនេះចាំខ្ញុំជួយដាក់ 넣 នេះដាក់ណាចាំខ្ញុំជួយដាក់ទៅក្នុងធនាគារឲ្យ។ លោកតកែនិយាយត្រឡប់មកវិញថាប្រាក់ខែហ្នឹងទទួលយ៉ាងម៉េចបើកយ៉ាងម៉េចចាតកែនិយាយថាចាំខ្ញុំជួយដាក់ចូលក្នុងធនាគារឲ្យឃើញទេគាត់និយាយពាក្យគូសំដាក់យើងណា드려ឃើញអត់여기에 ដល់តកែនិយាយតទៀត여기에를 써주세요 នេះសូមជួយសរសេរនៅអីក្នុងហ្នឹងកណីនេះឯងនេះ계좌번호 នេះហេ 계좌번호 សូមសរសេរនៅលេខកណីកន្លែងនេះមកចាំតកែក៏ដាក់ឲ្យចូលក្នុងធនាគារហ្នឹងស្រួលអត់ប៉ុណ្ណឹងនេះយើងគ្រាន់តែឃើញចាំចំណាំទៅលើពាក្យទៅយើងដឹងថាត្រូវដាក់អីហើយតាក់ទងជាមួយនឹងធនាគារធំចាំងគឺតាក់ទងជាមួយនឹងគណនីហ្នឹងហើយយើងចាប់យួរអាកន្លែងហ្នឹងហ្មងទៅលឿនជាងហ៎ OK តោះឥឡូវនេះលោកគ្រូឲ្យមើលនៅចម្លើយគឺលេខ1នឹងឯង 계좌번호 OK តោះយើងចូលទៅយកនៅ 어휘 វាក្យសព្ទដែលយើងបានប្រមូលចេញមកពីវិញ្ញាសាដែលយើងរៀនអំបញ្ញមិញនេះទី1 낫 នេះប្រែថាកណ្ដៀវទី2 따다 នេះប្រែថាបេះផ្លែប៉ោមបេះអីមិញណា 낡다 នេះប្រែថាព្យូឬក៏ហាល4 다르다 ប្រែថាខុសគ្នាឬក៏ផ្សេងគ្នាទី5 나다 បង្កឲ្យមានឬក៏កើតមានយល់ណាត់សយោឈឺគ្រុនហ្នឹងណា 넘어서 ហ្នឹងលើសឬក៏លើសពេលវេលាហ្នឹងណាអំពិតយើងមកចាំដាក់ 넘어서 ទេ 넘다 នេះ 넘다 넘어서 넘다 អញ្ចឹងយើងប្រែថាលើសពេលវេលាហើយទី7 메뉴판 មេនុយក្រដាសរាយមុខម្ហូបហ្នឹងណាទី8 노약자석 노약자석 នេះក៏កៅអីសម្រាប់ចាស់ចាស់អ្នកតន់ខ្សោយដោយដែលលោកគ្រូរៀបរាប់ក្នុងវិញ្ញាសារបស់យើងអញ្ចឹងណាទី9 계좌번호 នេះគឺលេខគណនីនេះឯងដែលយើងរៀនចប់អំបញ្ញមិញ OK តោះឥឡូវនេះលោកគ្រូសូមឲ្យទៅមើលនៅ 문법 វេយ្យាករណ៍ម្ដងចំណុចទី1គឺជាតម្រងចាំខ្ញុំជួយកន្លែងថាចាំខ្ញុំជួយដាក់នៅលុយក្នុងធនាគារឲ្យមិញណា 통장으로 널 អីគេ 널어 줄 널어 드려 ហ្នឹងណា 드려 ដែលក្នុងប្រយោគរបស់យើងមិញនេះយើងយកកិរិយាសព្ទនិងគុណនាមបូកជាមួយនឹង 아 ឬក៏ អ ឬក៏ 여 នេះគឺសម្រាប់ទៅជាមួយនឹងពាក្យទាំងឡាយណាដែលបញ្ចប់ទៅដោយ 하다 យើងត្រូវបូកជាមួយនឹង 여 ទៅជានេះទៅជា 여 លក្ខណៈចេះណាប៉ុន្តែគេបដូរទៅជា 해 វិញ 해 វិញគឺទូទៅគេប្រើអញ្ចឹងហ្នឹងចំណាំវាណាហើយឃើញលោកគ្រូដាក់អញ្ចឹងគឺចំណាំបែបផែនអញ្ចឹងមកណាហើយបន្ទាប់មកយើងបូកទៅជាមួយនឹង 줄게요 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 នេះគឺមកពីពាក្យ 주다 ហ្នឹងណាជួយឲ្យហ្នឹងណាតម្រងហ្នឹង 줄게요 ឬក៏យើងប្រើតម្រង 드려 드려 នេះគឺតែយើងបានប្រើអំបញ្ញមិញតែតកែត្រឡប់ប្រើជាមួយយើងណា 통장으로 넣어드려 សូមចាំខ្ញុំជួយដាក់ចូលទៅក្នុងធនាគារឲ្យឃើញមិញណាឬក៏យើងប្រើ 드릴게요 ក៏បានដែរ 드릴게요 ក៏បានដែរអានេះគឺជាពាក្យគូសំដែលចេញមកពី 주다 ហ្នឹងណាអានេះចាំខ្ញុំនឹងជួយឲ្យចាំខ្ញុំនឹងជួយអត់បញ្ហាទេទៅឲ្យតែប្រឡងជាប់ទៅចាំខ្ញុំជួយចាំខ្ញុំជួយមានន័យថាគេផ្ដោតទៅលើអនាគតណា 괜찮아요 처음에 시험하세요 ចាំខ្ញុំជួយយើងនិយាយពាក្យតម្រងបែបផែនអញ្ចឹងមក OK តោះឥឡូវទៅមើលនៅវេយ្យាករណ៍ទី2វេយ្យាករណ៍ទី2នេះគឺតម្រងប៊ិសប៊ិសប៊ិសអីប៊ិសធ្លាក់មិញប៊ិសជាប់អញ្ចឹងណាយើងមកមើលយកកិរិយាសព្ទបូកនឹង 을 ឬក៏ 를 បញ្ហាដាជាទូទៅគឺយើងប្រើជាមួយនឹង អតីតកាលលោកគ្រូលើកឧទាហរណ៍ម្ដងទៀតណានេះយើងដាក់តលតលតរជីនេះពាក្យវាតរជីដាណានៅពេលដែលលុបណាចោលហើយវាអត់មានផាត់ឈីមទេអញ្ចឹងយើងប្រើជាមួយនឹងរៀលណារៀលប៉ាន់រៀលប៉ាន់ហេតនេះរៀលប៉ាន់ហេតសយោហេគេថាប៊ីសធ្លាក់កុំទៅចាប់មេឃតាន់ដប់បាត់ឃើញទេនេះដែលប្រែថាប៊ីសហ្នឹងណាម៉ែយើងតែនិយាយអញ្ចឹងអូយប៊ីសហើយប៊ីសបែកក្បាលអញ្ចឹងណាអូខេឥឡូវយើងមកមើលខាងក្រោមចំណុចទី3ចំណុចនេះគឺជាទម្រង់ដើម្បីឬក៏សម្រាប់នៅក្នុងមេរៀនយើងមិញណាគឺយើងយកកិរិយាសព្ទបូកជាមួយនឹងគីវីហេនេះគឺទាក់ទងជាមួយនឹងកិរិយាសព្ទយើងបូកចឹងយើងដាក់ហេនេះកម្មពិតវាហាដាហ្នឹងឯងប៉ុន្តែយើងមកបូកទៅជាទម្រង់យកឲ្យហើយទៅបើយើងប្រើជាមួយនឹងនាមគឺយើងយកនាមបូកជាមួយអ៊ុលឬក៏រៀលវីហេចឹងមកអូខេនេះប្រែថាដើម្បីឬក៏សម្រាប់តោះយើងទៅមើលនៅចំណុចទី4ចំណុចទី4ទម្រង់ទោះបីជាចុចក៏ដោយមកយើងដាក់ក៏ដោយកន្លែងនេះមកណាទោះបីជាក៏ដោយយើងដាក់ក៏ដោយកន្លែងនេះណាទោះបីជាក៏ដោយឧទាហរណ៍ម៉េចយើងមើលយើងដាក់ថា tunnel អីគេ tunnel of សយើងយកអដូនេះអូតូនេះមក tunnel of សតូនេះបើទោះបីជាខ្ញុំអត់លុយគេដាក់មកបាអឹមមី it ណា it សយោគេថាម៉េចយើងប្រែកន្លែងនេះមុនមកបើទោះបីជាខ្ញុំអត់លុយក៏ខ្ញុំមានបេះដូងដែរចង់និយាយថាខ្ញុំមានទឹកចិត្តដែរវាល្អជាងអីទៀតអត់លុយប៉ុន្តែមានចិត្តឃើញទេនេះទម្រង់បើទោះបីជាក៏ដោយបើទោះបីជាខ្ញុំអត់លុយក៏ខ្ញុំមានទឹកចិត្តដែរយើងមកចាំប្រែថាក៏ដោយក៏បានដែរណាតែទោះបីជាខ្ញុំអត់លុយក៏ខ្ញុំមានបេះដូងស្មោះឲ្យអូនដែរអូនមើលបងក្នុងបំណងល្អផងនេះគឺជាអ្វីដែលលោកគ្រូបានលើកឡើងដើម្បីឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាយកមកអនុវត្តទាំង Office វិទ្យាសាស្ត្រទាំងវេយ្យាករណ៍នៅក្នុងមេរៀនវិញ្ញាសារបស់យើងចង់ឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាទិញចំណាំចាំដល់ពេលដែលត្រឹមត្រូវនឹងវេយ្យាករណ៍របស់យើងទាំងអស់គ្នាណាអ្វីដែលលោកគ្រូបាប្រហើបនេះគឺលោកគ្រូចង់ឲ្យបងប្អូនសិស្សានុសិស្សទាំងអស់គ្នាចាំជាក់ទៅលើមេរៀនរបស់យើងឲ្យលម្អិតតែម្ដងប្រឹងប្រែងរៀនសូត្រជួបគ្នានៅវីដេអូបន្ទាប់អូខេ។